ដែលមានកំពុងតាមដានទស្សនានុការផ្សាយរបស់ BTV GT មិត្តនៅក្នុងពេលនេះខ្ញុំបាទមានកិច្ចសម្ភារពិសេសមួយជាមួយនឹងលោកកំបណ្ណារាអ្នកស្រាវជ្រាវអត្តបទសិលាចារឹកបាក់ខ្មែរបុរាណកិច្ចសម្ភាររបស់ខ្ញុំបាទនៅក្នុងពេលនេះគឺផ្ដោតជាសំខាន់ទៅលើករណីប្រាសាទព្រះវិហារដើម្បីជាច្បាស់ថាតើប្រាសាទព្រះវិហារមានលក្ខណៈពិសេសសិលាចារឹកដែលចារនៅទីនោះបង្ហាញពីអ្វីខ្លះនោះសូមព្រមតាមដានទស្សនានុកិច្ចសម្ភាររបស់ខ្ញុំបាទជាមួយនឹងលោកកំបណ្ណារាដូចតទៅបាទជំរាបសួរលោកបណ្ណារាបាទបាទជំរាបសួរបាទលោកបណ្ណារាដែលជាអ្នកស្រាវជ្រាវផ្នែកសិលាចារឹកអានអត្ថបទសិលាចារឹកបុរាណខ្មែរច្រើនព្រះវិហារហើយនិងប្រាសាទវត្តភូអតីតទឹកដីខ្មែរបច្ចុប្បន្នស្ថិតនៅក្នុងទឹកដីប្រទេសឡាវនេះមានទំនាក់ទំនងអ្វីជាមួយគ្នាដែរតើដំបូងឡើយយើងមិនទាន់បានដឹងច្បាស់ថាតើប្រាសាទទាំងពីរហ្នឹងមានទំនាក់ទំនងអីរវាងគ្នាទេប៉ុន្តែគ្រាន់តែថាពេលដែលយើងពិនិត្យមើលលើសំណង់ប្រាសាទព្រះវិហារនិងសំណង់ប្រាសាទវត្តភូហ្នឹងគឺថាមានសិល្បៈហ្នឹងប្រហាក់ប្រហែលគ្នាមានន័យថាសាងសង់ទម្រង់ឯហ្នឹងប្រហាក់ប្រហែលគ្នាមានរូបរាងមានរបៀបនៃការកសាងហ្នឹងប្រហាក់ប្រហែលគ្នាប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមទៅពិនិត្យនៅលើសិលាចារឹកប្រាសាទព្រះវិហារហ្នឹងទើបយើងអាចដឹងបានយ៉ាងច្បាស់ស្ដីអំពីទំនាក់ទំនងរវាងប្រាសាទព្រះវិហារជាមួយនឹងប្រាសាទវត្តភូមុននឹងការបង្ហាញអំពីប្រាសាទព្រះវិហារខ្ញុំសូមទាញចំណាប់អារម្មណ៍របស់ទូរទស្សនិកជនទាំងអស់ដើម្បីឲ្យមកស្គាល់វត្តភូបន្តិចសូមជម្រាបអស់លោកថាវត្តភូឬជាភាសាលាវអានថាវត្តភូដែលភាសាខ្មែរយើងបកថាវត្តភ្នំវត្តភូឬវត្តភូឬវត្តភូឬខ្មែរហៅវត្តភ្នំនេះដូចរាជាណាចក្រថៃហៅប្រាសាទព្រះវិហារយើងថាខៅប្រវិហារអញ្ចឹងណាបាទគឺថាភ្នំព្រះវិហារដែរហើយបាទសូមបញ្ជាក់ថាវត្តភូនេះសពថ្ងៃនឹងស្ថិតនៅក្នុងបូរណភាពទឹកដីនៃប្រទេសលាវដោយសារបារាំងកាត់ឲ្យឬមួយយ៉ាងម៉េចយើងពិបាកបន្តិចព្រោះមុនពេលដែលបារាំងមកគ្រប់គ្រងឥណ្ឌូចិននឹងប្រទេស3ក្នុងចំណោមហ្នឹងប្រទេស3គឺមានកម្ពុជាមានវៀតណាមមានលាវនៅក្រោមការគ្រប់គ្រងរបស់អគ្គទេសាភិបាលបារាំងទាំងអស់ហើយដោយសារមានបញ្ហារឿងព្រំដែនរឿងអីហ្នឹងក៏បារាំងបានចាប់ផ្ដើមគូសវាសបន្ទាត់ព្រំដែនរវាងប្រទេសហ្នឹងដើម្បីចូលរួមជាផ្នែកមួយនៃការទប់ស្កាត់ចំនួនហ្នឹងហើយនៅក្នុងការគូសវាសបន្ទាត់ព្រំដែននឹងឯងដែលនាំឲ្យវាមានរបស់ខ្លះមកខាងយើងរបស់ខ្លះទៅគេហ្នឹងខ្ញុំមិននិយាយវែងឆ្ងាយទេគ្រាន់តែជម្រាបអស់លោកថាពេលដែលបារាំងចាប់ផ្ដើមរៀបចំបោះហ្នឹងបារាំងត្រូវតែយកស្អីមួយដើម្បីធ្វើជារនាំងព្រំដែនដូចរវាងកម្ពុជានិងរាជាណាចក្រថៃអញ្ចឹងបារាំងមានចំណាប់អារម្មណ៍យកភ្នំដងរែកហ្នឹងធ្វើជាខ្សែបន្ទាត់ព្រំដែនហើយចរចាគ្នាទៅ
បើព្រមក៏ចាប់ដើមវាស់វែងប៉ុន្តែមែនតើទៅក្នុងសម័យហ្នឹងម្ចាស់ប្រទេសហ្នឹងមិនសូវមានសិទ្ធិធំដុំទេមិនសូវមានសិទ្ធិធំដុំទេហើយក្នុងពេលហ្នឹងនៅអាស៊ីអាគ្នេយ៍យើងហ្នឹងអ្នកជំនាញខាងព្រំដែនខាងភូមិសាស្ត្រហ្នឹងក៏នៅមានកម្រិតបើមានហ្នឹងក៏តិចតួចដល់ពេលដែលបារាំងចាប់ដើមរៀបហ្នឹងបារាំងក៏មើលឃើញសក្តានុពលសំខាន់មួយហ្នឹងគឺទន្លេគឺទន្លេយើងខ្សែទឹកលើហ្នឹងបារាំងចង់យកទន្លេហ្នឹងឯងធ្វើជាព្រំដែនដើម្បីបែងចែកឲ្យវាដាច់ថាមកខាងទន្លេម្នាក់ពេលហ្នឹងឯងដែលមានបញ្ហាចោតឡើងហើយក្នុងចំណោមហ្នឹងវត្តភូវានៅឆ្ងាយពីទន្លេដូច្នេះវត្តភូហ្នឹងគឺទោះបីជាចង់ក៏ដោយក៏ទៅនៅខាងលាវហ្នឹងហើយយើងប្រឈមតបញ្ហាពីរគឺទី1ហ្នឹងខេត្តខ្មែរមួយនោះគឺនៅខណោះទន្លេគឺខេត្តអាតូប៉ើយើងហៅអាតូប៉ើហ្នឹងមានឯកសារខ្លះថាស្អីខេត្តកប៉ើខេត្តអាចកប៉ើខេត្តអីអញ្ចឹងណានៅមកខាងនៃទន្លេហ្នឹងហើយមួយទៀតហ្នឹងស្ទឹងត្រែងនេះវាបែរជានៅក្រោមការគ្រប់គ្រងរបស់លាវទៅវិញហើយវានៅមកខាងទន្លេខាងនេះរួចហើយនឹងបារាំងក៏សម្រេចចិត្តយកទន្លេហ្នឹងធ្វើជាព្រំដែនហ្នឹងប៉ុន្តែសូមបញ្ជាក់ថាកាលពីជំនាន់ហ្នឹងនៅខេត្តអាតូប៉ើហ្នឹងមានប្រជាជនខ្មែរហ្នឹងច្រើនណាស់ណាមានច្រើនមែនទែនហើយនៅស្ទឹងត្រែងនេះគឺលាវច្រើនប៉ុន្តែខ្ញុំសូមបញ្ជាក់ថាមិនមែនបានន័យថាស្ទឹងត្រែងនឹងក្រមការគ្រប់គ្រងលាវនឹងក្នុងប្រវត្តិសាស្ត្រនឹងជារបស់លាវទេប៉ុន្តែក្នុងពេលមួយនឹងស្ទឹងត្រែងនឹងធ្លាប់នៅក្រមការគ្រប់គ្រងអីរបស់លាវហើយក៏ធ្លាប់ក្រមការគ្រប់គ្រងរបស់ថៃទៅទៀតមែនទេទៅអីក្រមការដោះដូរនឹងឯងបានជាអាតូប៉ើនឹងក៏ថាត់ទៅនៅខាងភាគីលាវទៅហើយស្ទឹងត្រែងនឹងក៏ត្រឡប់មកការគ្រប់គ្រងរបស់កម្ពុជាយើងវិញទៅហើយបើចំណែកឯវត្តភូនោះវានៅរៀងជ្រៅបន្តិចណាវានៅជ្រៅបន្តិចប៉ុន្តែมันជាឆ្ងាយប្រមាណទេបើសិនជាយើងចូលតាមច្រកកំពង់ស្រឡៅប៉ុន្តែបើកាលណាយើងចូលទៅតាមស្ទឹងត្រែងអាហ្នឹងវាកងកាត់អីតាមមាត់ទន្លេអីទៅវាទៅមើលទៅឆ្ងាយប៉ុន្តែបើកាលណាយើងឆ្លងពីកំពង់ស្រឡៅដែលជាតំបន់មួយដែលជាប់ស្ទឹងត្រែងផងព្រះវិហារហ្នឹងគឺថានឹងជិតទៅដល់ទេសូមបញ្ជាក់ថាវត្តភូនេះជាដែនដីដែលក្រោមការគ្រប់គ្រងរបស់អធិរាជខ្មែរតាំងពីសម័យហ្វូណនមកម្លេះនៅទីនោះគេធ្លាប់រកឃើញសិលាចារឹកដែលបុរាណជាងគេបំផុតគឺសិលាចារឹកវត្តលួងកៅហើយក្រោយមកទៀតហ្នឹងក៏គេរកឃើញសិលាចារឹករបស់ព្រះបាទស្រីមហេន្ទ្រវរ្ម័នហើយនឹងរកឃើញសិលាចារឹកព្រះបាទស្រីជ័យវរ្ម័នទី1ក៏រកឃើញសិលាចារឹកព្រះបាទស្រីយសោវរ្ម័នទី1ហ្នឹងក៏ឃើញដល់រកឃើញនៅទីហ្នឹងគឺច្រើនហើយ
វត្តភូនឹងជាភ្នំពិសិដ្ឋមួយដែលយើងហៅថាភ្នំលិង្គបរពតឬយើងហៅថាភ្នំលិង្គជាលិង្គស្វយំភូធម្មជាតិមួយដែលជាស្ថានទីពិសិដ្ឋរបស់ប្រជាពលរដ្ឋខ្មែរតាំងអំពីសម័យហ្វូណនម្ល៉េះជាក់ស្ដែងនៅក្នុងរាជរបស់ព្រះបាទទេវានិកៈដើម្បីប្រែក្លាយស្ថានទីដ៏ពិសិដ្ឋដែលជាប់ទន្លេហ្នឹងព្រះអង្គបានរៀបចំពិធីបដិស្ថានឲ្យទៅជាទន្លេពិសិដ្ឋមួយសម្រាប់ងូតទឹកលាងបាបឲ្យដើម្បីជាទឹកផ្ដល់នៅសិរីមង្គលជាទឹកនៃជីវិតជាទឹកនៃសេចក្តីថ្កុំថ្កើងចម្រើនរបស់ប្រជាជនហើយបានបដិស្ថានទីនោះឲ្យឈ្មោះថាជាគរុក្សេត្រដូចទៅនឹងប្រទេសឥណ្ឌាដែរហើយក្រោយមកទៅទៀតហ្នឹងទីហ្នឹងបានក្លាយទៅជាស្ថានទីដ៏ពិសិដ្ឋមួយដែលព្រះរាជាបន្តជំនាន់គ្នាហ្នឹងតែងតែទៅកាន់ទីស្ថាននោះក្នុងហេតុផលសម្រាប់ពិធីកិច្ចខាងសាសនានិងសម្រាប់ពិធីកិច្ចខាងនយោបាយដើម្បីទទួលបានការគ្រប់គ្រងពីប្រជាជនហើយបើយោងតាមសិលាចារឹកទំនងជានៅទីនោះសម្បូរប្រជាជនខ្មែរច្រើនហើយក៏ជាមជ្ឈមណ្ឌលនយោបាយដ៏សំខាន់តាំងពីសម័យហ្វូណនតាំងពីសម័យហ្វូណនរហូតមកដល់សម័យអង្គរផងដែរហើយជាក់ស្ដែងនៅភ្នំលិង្គបុរៈហ្នឹងឬហៅថាភ្នំផាត្រេស្វរៈសៃលៈគឺឬហៅម្យ៉ាងទៀតថាជាភ្នំរបស់ព្រះសិវៈឬភ្នំរបស់ព្រះឥសូរហ្នឹងរហូតមកដល់រជ្ជកាលរបស់ព្រះបាទស្រីសូរិយវរ្ម័នទេវៈទី1ឬយើងហៅថាព្រះបាទសូរិយវរ្ម័នទី1ហ្នឹងទ្រង់ចាប់ផ្ដើមរៀបចំកសាងប្រាសាទធំនៅប្រាសាទព្រះវិហារសពថ្ងៃហ្នឹងប៉ុន្តែមែនតែនទៅមិនមែនបានន័យថាប្រាសាទព្រះវិហារហ្នឹងមុនរាជរបស់ព្រះបាទសូរិយវរ្ម័នទី1ហ្នឹងជាភ្នំធម្មជាតិតេទេបើយោងតាមផុសតាងហ្នឹងធ្លាប់មានបុរាណស្ថានឬប្រាសាទចាស់ខ្លះនៅទីនោះតែគ្រាន់តែមិនប្រាសាទធំដូចជាប្រាសាទភ្នំជីសូសប្តថ្ងៃហ្នឹងនៅក្នុងរជ្ជកាលរបស់ព្រះបាទសូរិយវរ្ម័នទេវៈទី1ហ្នឹងទ្រង់បានកសាងប្រាសាទភ្នំព្រះវិហារហ្នឹងហើយទ្រង់បានយាងអញ្ជើញធ្វើពិធីមួយដើម្បីយាងអញ្ជើញឲ្យព្រះផត្រេស្វរៈនៃភ្នំលិង្គបរពតនៃវត្តភូនឹងដើម្បីឲ្យយាងមកសន្ធិដ្ឋនៅភ្នំព្រះវិហារយើងហៅភ្នំប្រាសាទព្រះវិហារនឹងដែលមានឈ្មោះថាស្រីសិខរេស្វរៈនឹងដើម្បីឲ្យមកយាងបដិស្ថាននៅទីនោះហើយនៅក្នុងពិធីនឹងនៅក្នុងសិលាចារឹកក៏បានបញ្ជាក់ថាពេលហ្នឹងក៏មានភ្លើងមួយហ្នឹងបានផុសចេញមកធ្វើឲ្យប្រជាជនទាំងមូលហ្នឹងអាចមើលឃើញជាក់ស្ដែងបាននៅក្នុងពេលហ្នឹងអញ្ចឹង
ត្រង់ចំណុចនេះចង់បង្ហាញពាក់ព័ន្ធពីរឿងទី1គឺភ្នំលិង្គបរិពតហ្នឹងជាភ្នំពិសេសមួយហើយនៅពេលដែលបង្កើតទេវស្ថានថ្មីហ្នឹងដើម្បីឲ្យទេវស្ថាននោះមានលក្ខណៈពិសេសដោយទេវស្ថានរបស់បុព្វបុរសជនរបស់ព្រះជាមុនមុនហ្នឹងទ្រង់គឺព្រះបាទស្រីសូរ្យវរ្ម័នទេវៈទី1ហ្នឹងបានទៅធ្វើពិធីដើម្បីយាងបុព្វបុរសគឺយាងបុព្វបុរសឬក៏ដួងវិញ្ញាណឬក៏ជាព្រះឥសូរនៃភ្នំផត្រេស្វរៈហ្នឹងដើម្បីឲ្យមកតាំងបដិស្ថានទីនៅនៃភ្នំព្រះវិហារហ្នឹងតែម្ដងបាទអរគុណច្រើនលោកវណ្ណរាបាទ